គេថាបូជាពធទេសនាបានបញ្ញាចឹងអ្នកខ្លះគេខំបូជាធបូជាផ្ទះបាត់បូជាផ្ទះបាត់គេបញ្ញាប់ហ៎គេបញ្ញាប់ហ៎បញ្ញាប់ហ៎បូជាផ្ទះបាត់បូជាផ្ទះបាត់ពួកដាក់លុយហើយអើមកបូជាធម៌ទេសនាឲ្យមានបញ្ញាឆាប់ចេះឆាប់ចាំចំណាំឆាប់បានរៀនឆាប់ជាប់ប្រឡងឆាប់ជាប់គ្រប់ថ្នាក់ដាក់លុយផ្ទះបាត់ហើយថាបានបញ្ញាដូច្នេះនិយាយពីរឿងបញ្ញាមិនមែនបានត្រឹមយើងដាក់លុយហើយត្រឡប់ទៅផ្ទះបាត់អត់បានទេណាញោមណានឹងចម្រើនពរញោមបានជ្រាបដែរណាញោមញោមមានកូនរៀនបរិញ្ញាបត្រទេមានទេមើលញោមមានប៉ុន្មានអ្នកលើកពហោះមើលមិនបាច់លើកដៃទេមានទេមានប៉ុន្មានអ្នកមើលសុំលើកពហោះតិចមើលមានទេមើលញោមណាមានកូនរៀនបរិញ្ញាបត្រណានេះណ៎ណ៎ឥឡូវប៉ុណ្ណឹងចុះបើក្រៅពីហ្នឹងអៀនហើយលោកកូនរៀនខ្ពស់អៀនហ៊ានប្រាប់គេឥឡូវសួរសិនតើរៀនបរិញ្ញាបត្រហ្នឹងបង់ថ្លៃសាលាឲ្យមកផ្ទះអត់ទៅរៀនហ្មងចេះអត់ហ៎ញាតិញោមញាតិញោមអើយអើញាតិញោមឥឡូវយើងវិភាគមើលបង់ថ្លៃសាលាហើយហើយអត់ចូលរៀនទេ4ឆ្នាំហើយយើងមកនៅផ្ទះសួរមិនបានទៅរៀនរៀនអាម៉េចបង់លុយហើយណាបង់លុយដើម្បីរៀនឥឡូវបង់ហើយហ៎តាអញ្ចឹង4ឆ្នាំចប់4ឆ្នាំហើយចាំទៅយកញ៉ាំបាត់ចេះអត់អញ្ចឹងវាមិនខុសអីពីចូលលុយហើយទៅផ្ទះបាត់ទេហើយឲ្យកើតបញ្ញាកើតមិនអាហ្នឹងសួរសិនអាហ្នឹងអញ្ចឹងណាញាតិញោមហើយយើងសិក្សាមើលរឿងសម័យព្រះញោមញោមពិភាក្សាមើលរឿងសម័យព្រះសត្វមន់មួយរកស៊ីចំណីនៅវត្តវេលវ័នហើយចំប្រធេរៈមកព្រះអង្គលោកចម្រើនអការៈកម្មដ្ឋានហើយមន់វាអត់ចេះស្ដាប់យល់អីទេតែវាលើពាក្យថាចក្ខ្វាយតនំរូបាយតនំសត្ទាយតនំគន្ធាយតនំរសាយតនំមន់វាមករកស៊ីវាព្រោះវាលឿនណាំងណាំងវាលឿនហ្នឹងព្រោះស្អែកវាមកទៀតវាអត់រកស៊ីណារកស៊ីក្បែរលោកទៅទៀតព្រោះវាលឺព្រោះចក្ខ្វាយតនំរូបាយតនំសោតាយតនំវាអត់ដឹងរឿងអីទេប៉ុន្តែវាព្រោះអាណាំងណាំងហ្នឹងញោមញាតិញោមអើយអើយអ្នកពងចាមណាំងណាំងអត់ដឹងរឿងអីណាំងណាំងណាចាក់ខ្វាយតណាំងមន់វាព្រោះវាមកកាយស្អីស៊ីតែក្បែរលោកនោះឮព្រោះវាស្អែកឡើងវាមកទៀតខានស្អែកឡើងវាមកទៀតមករាល់ថ្ងៃសួរវាយល់វាអត់យល់ទេវាថាព្រោះលឺណាំងណាំងទៅដល់ព្រោះថ្ងៃក្រោយមកកើតជំងឺតកោរែកខ្ញុំស្គាល់តកោរែកទេកោរែកនៅស្រុកណាគេហៅតកោកាច់កោរែកកោរែកក៏បានតកោកាច់ក៏បានតែស្រុកអាត្មាគេហៅតកោរែកចុះស្រុកពងចាមគេថាម៉េចកោកាច់ហ៎ប្រស្នាត់អីអត់ដែលលឺលីងអញ្ចឹងយើងនិយាយតកោរែកនេះយើងចេះតែគ្នាយើងតកៅទេចឹងហ៎អញ្ចឹងសុំទោសណាអ្នកពងចាមណាណានិយាយអ្នកតកៅនេះចុះតកោរែកហើយតកោកាច់យើងដឹងគ្នានោះស្អីគេមិញប្រស្និតចែកាច់បាទកផ្លែកាច់អត់ចេះមែនអត់ដែលលឺទេចឹងឥឡូវសុំទោសណានិយាយរឿងតកោរែកមកអាតោះតកោរែកមកបើយើងទេនៅនេះហើយតែដល់ពេលអាតកោរែកហ្នឹងមិនមន់វាឆ្លងគ្នាងាប់មែនទេតកោរែកហ៎ញោម ងាប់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 វាចៃដន្យវាងាប់ចំអាមន់មករកស៊ីចំណីហ្នឹងចក្វាយតនំរូបាយតនំពងលឺព្រោះណាំងណាំងងាប់បាត់ងាប់បាត់សិតតែងាប់បាត់អារម្មណ៍ណាំងណាំងហ្នឹងគឺអារម្មណ៍ចម្រើនរបស់បាទអាការៈកម្មដ្ឋានរបស់ប្រធេរៈហ្នឹងប៉ុណ្ណឹងបុណ្យប៉ុណ្ណឹងទៅកាន់ទេវលោកមួយផ្លែតឯណាញាតិញោមអីលយណាអាហ្នឹងអាហ្នឹងអារម្មណ៍នៃការស្ដាប់ហ្នឹងប៉ុណ្ណឹងលោកថាមន់ហ្នឹងថាព្រោះប៉ុណ្ណឹងញោមតែបញ្ញាយើងនិយាយនេះនិយាយពីសម័យព្រះថាសរសើរមន់ហ្នឹងចុះប៉ុន្តែសម្រាប់បញ្ញាគ្មានបញ្ញាណាដែលបានមកឯងឯងទេពញោមដោយត្រង់អញ្ចឹងថាចំណេះមិនមែនបានមកឯងឯងទេតើបុរាណថាម៉េចចេះពីរៀនមានពីរកញោមធ្លាប់លើដែរមេឃសង្ស័យភ្លៀងទេភ្លៀងអាលអេវ៉ាំងអឺអីឲ្យតែមកប្រោកអេវ៉ាំងហ្មងមានហេតុឥឡូវញោមវិភាគមើលចេះពីរៀនមិនចឹងហ៎ញោមមានពីរកចុះវិជាណាដែលចេះមិនបាច់រៀនតាព្រហ្មែងក៏ថាយំអត់រៀនអាហ្នឹងយើងមិនបាច់និយាយតាមគាត់ទេណាអាហ្នឹងយំអត់រៀនមែនទេញោមអីទៀតអាចេះអត់រៀនបាទអាហ្នឹងអាហ្នឹងមិនដឹងទេដឹងស្អីខ្លះចេះអត់រៀនប៉ុន្តែបើចំណេះវិជាត្រូវតែរៀនបានចេះមែនទេញោមចុះបញ្ញាដែលញោមចូលបច្ច័យតែសុំឲ្យបានបញ្ញាឲ្យទៅផ្ទះបាត់ធ្វើម៉េចអាហ្នឹងអាហ្នឹងអាត្មាមិនហ៊ានថាអីទេណាប៉ុន្តែបើយើងចង់ឲ្យមានបញ្ញាទាល់តែប្រឹងរៀនគឺមិនដែលហៅតែរៀនរៀនមានទី1ស្ដាប់ក៏រៀនសរសេរទុកក៏រៀនសាកសួរក៏រៀនឃើញទេហើយកត់ត្រាទុកចំណាំទុកក៏រៀនដែរលោកអ្នកប្រាជ្ញលោកថាសុចេពុហើយនឹងលិសុចេពុលិឃើញទេញោមសុប្រែថាស្ដាប់គេចេខ្នន់គ្នាឲ្យប្រឹងចាំពុឲ្យសាកសួរសាំលិឲ្យកត់ចំឡងទុកបើអ្នកប្រាស់ចាកបងអំពើអង្គ4ប្រការពុំបានជាអ្នកប្រាជ្ញរៀនតងាប់ក៏មិនចេះហ្នឹងតងាប់ក៏អត់ចេះអញ្ចឹងបើបាត់4ហ្នឹងទៀតអត់ចេះអត់មានណាមួយណាញោមញោមចាស់ឥឡូវអ្នកទិញបត្រៃបីដកយកប្រគេនវត្តគិតមិនសុំឲ្យមានបញ្ញាហ្នឹងហើយសុំឲ្យមានបញ្ញានេះមានពីរបើនិយាយរឿងហ្នឹងមានពីរបើនិយាយពីជាបត្រៃបីដកឬឧបត្ថម្ភដល់អ្នកបួសលោករៀនសូត្រគឺញោមដាំពូជបញ្ញាពាក្យថាដាំពូជមិនមែនញោមបានបញ្ញាទេញោមស្គាល់ពាក្យដាំពូជទេដាំពូជគឺបានន័យតែញោមពងតែកប់ទុកក្នុងដីហើយតែកប់ទុកទៅអាហ្នឹងវាមានប្រឡោកដុះហើយតិចទៀតតែសួរតែពេលដែលញោមយកទៅកប់ទុកក្នុងដីហ្នឹងញោមមានបញ្ញានៅបាននៅបានអីបានបើអត់ទាន់រៀនមកណាពងកប់ទុកមែនទេញោមឥឡូវយើងគិតមកហើយយកបត្រៃបៃដកហ្នឹងឬឧបត្ថម្ភប្រសង់ហ្នឹងឧបត្ថម្ភសភៅដល់លោករៀនហ្នឹងញោមថាសុំឲ្យកើតជាតិណាណាឲ្យមានចំណេះមានបញ្ញាដាក់អីចេះនឹងដាក់អីចេះនឹងតែជាតិក្រោយនោះឯណាញោមសុំហ្នឹងព្រោះញោមដាំទុកញ៉ាំដាំចាំជាតិក្រោយនោះទេណាមែនទេញោមញោមហើយដល់ពេលជាតិនេះញោមអត់ប្រឹងរៀនអត់ដែរអត់ដែរចឹងបាទអាត្មាឲ្យជាយោបល់ដល់ញោមបើថាអាយុចិត្តហើយ8ហើយសុំឲ្យជាតិក្រោយមានបញ្ញាទៅមិនអីទេតែទឹម30ជាងទឹម40ឲ្យសុំឲ្យជាតិក្រោយមានបញ្ញាមិនប្រុងពីថ្ងៃហ្នឹងទៅល្ងងរហូតហ្មងហ្នឹងអត់ប្រឹងរៀនអីសោះហ្មងនេះសុំទៅនិយាយត្រង់ចឹងហ្មងណា ណាញោមញោមអើយទឹម30ទឹម40សូមឲ្យជាតិក្រោយមានបញ្ញាចាអាយុ30អាយុ40ហ្នឹងមិនអត់រៀនទេព្រះត្រៃបិដកយកទៅប្រគេនលោកបើលោកបានរៀនបានអានហើយលោកបានទេសឲ្យញោមស្ដាប់ញោមបានស្ដាប់ទាំងអស់អត់អីទេតែចាំលោកអត់បានអានដែរបៃដកហ្នឹងកដុលអានទាំងអស់ចេះកដុលចេះកឡាតនោះតាមស្រួលតុកកែវាអានរាល់យកតុកកែហ្នឹងវាចង់បានន័យថាព្រះសូត្រព្រះវិន័យព្រះអភិធម្មលោកអត់រៀនរៀនតែតុកកែហើយពេលខ្លះជីងចក់វានៅលើទូនោះវាជួបមកអញអត់មានពេលអានបៃដកសោះហើយស្ដាយវាវាជួបមកចេះយកទៅមានបានអានណាវាទុកក្នុងទូដែរណាហើយញោមអាយុ30 40ញោមអត់អានញោមអានខ្លួនឯងខ្លះឬចំណេះខ្លះមិនមែនតែបត្រៃបីដកទេសភៅឯកសារដែលយើងបកែអានគឺយើងបកែចាំហើយយើងបកែយល់ហើយទឹម30 40 50មានតាន់ហួសពេលណាមែនទេញាតិញោមចិត្តដល់ចាំដល់ជាតិក្រោយងាប់ដល់ជាតិក្រោយកើតមកឲ្យចេះហ្មងអត់រៀនយករួចខ្លួនហ្មងហើយយកជាតិក្រោយកើតមកមិនបាច់រៀនមកចេះឯងហ្មងហើយអត់ទេតខំដែរមែនទេញោមហើយញោមអានញោមសាអានសភៅអីក៏ដោយចំណេះដឹងទូទៅសភៅសិក្សាប្រវត្តិសាស្ត្រសភៅអប់រំចិត្តសភៅអប់រំបណ្ដុះស្អីស្អីណាអូសភៅច្រើនណាស់ញោមឲ្យតែញោមទំនេរកន្លះម៉ោងមុននឹងសម្រានអីហ្នឹងអានលេងទៅកន្លះម៉ោងបានមួយសន្លឹកពីរសន្លឹកអីចឹងទៅមានអារម្មណ៍ថាដូចអាចិត្តហ្នឹងវាដូចជាធូរយើងបានទទួលយកចំណេះសភៅមួយក្បាលមិនមែនអ្នកប្រាជ្ញមួយនៅហ្នឹងទេណាញោមសភៅមួយក្បាលអន់ណាស់អ្នកប្រាជ្ញ10នាក់នៅហ្នឹងព្រោះគេមានឯកសារយោងណែចុងក្រោយនៃសភៅគេដាក់ឯកសារយោងបានមកពីសភៅនេះបានមកពីសភៅអញ្ចឹងនៅក្នុងមួយក្បាលមិនមែនតែ10ឯកសារយោងទេអន់ណាស់ក៏20ឬ30ដែរបើអាត្មាទៅសេច្រើនណាស់ញោមហើយអានយើងមានបញ្ញាខ្លួនឯងឃើញទេហើយញោមស្ទឹម30ស្ទឹម40ញោមប្រាថ្នាឲ្យជាតិក្រោយមានបញ្ញាហើយឥឡូវអត់ស្មើនឹងញោមផ្កាប់ខួរក្បាលខ្លួនឯងមិនឲ្យតម្លៃលើខួរក្បាលខ្លួនយើងដែលកំពុងតែអាចទទួលយកបញ្ញាបានយល់ទេញាតិញោមនេះមិនមែនស្ដីឲ្យកុំមកធ្វើមុខកញើមកទេសប្រាប់ទេសប្រាប់អានញោមហើយសួរអានមិនបានតែគេក្មេងៗអត់ទេចាស់ក៏គេអានដែរបើសម្រានមិនលក់ចំណីដែលអាចសម្រានលក់គឺអានសភៅហ្មងមែនអានលក់លើហើយឥឡូវមានភ័យខ្លាចភ្លើងឆេះក្បាលក្រែដូចមុនណាគេបើកអំពូលភ្លើងអាភ្លើងរាត្រីហ្នឹងក៏បានយ៉ាងច្រើនបងគីឡូគេណាមែនទេញោមណាអានក៏អានហើយចេះចេះញោមមានឆ្ងល់ថាចុះលោកកកដាទេសរាល់ថ្ងៃអត់អស់ធေါ်ទេណោះណាញោមវិភាគសិនណានេះអាត្មានិយាយអួតអាត្មាខ្លួនឯងសិនណានេះអួតទេណាសុំទោសនិយាយអួតចាំឲ្យគេអួតយូរទេសរាល់ថ្ងៃហើយស្ដាប់តាមទូរស័ព្ទក៏សបោដែរមែនទេញោមអូឥឡូវអស់ចាអឺរិគុណកណាស្ដាប់រិគុណរាល់ថ្ងៃតាមទូរស័ព្ទដូចព្រឹកមិញឯងមកថាអឺរិគុណនឹងឈឺកអត់ទេបើរិគុណឲ្យយប់ច្រើនណាស់ចាឥឡូវមកអង្គុយទេសទៀតស្រាប់មានអីប្លែកឲ្យប្រាប់ឲ្យញោមទៀតចុះមិនបានរិគុណទេសអត់អស់ថាមិនមែនរិគុណនឹងនៅសុកសុកបញ្ញារត់ចូលឲ្យអានអានសភៅហ៎ញោមមកពីវត្តប្រាសាទមកដល់នេះអានបានឥឡូវចេញពីនេះទៅទេសមកក្រែទៀតចាំចប់យើងអានទៀតត្រូវនិយាយអីខ្លះឲ្យញោមស្ដាប់ទៀតអញ្ចឹងអានអានច្រើននិយាយអត់ទាល់អានច្រើនខួរក្បាលទលាយអានច្រើនស្រឡះខួរក្បាលអានច្រើនគិតរហ័សអានច្រើនមិនតឹងទ្រូងអានច្រើនមិនឈឺក្បាលអានច្រើនគឺវាចេះច្រើនអានច្រើនគឺវាយល់ច្រើនតែបើអត់អានខួរក្បាលយើងដោះស្នឹមឡើយមិនបាច់និយាយរឿងអានទេនិយាយរឿងអក្សរដែលយើងធ្លាប់ចេះខានសរសេរយូរក៏សរសេរអត់សូវល្អដែរមែនទេញោមមែនទេកបិតបើសិនជាយើងធ្លាប់កាប់មុតតែទុកវាយូរមិនព្រមកាប់ ច្រេះចាប់មែនទេញោមចេះខួរក្បាលបើយើងធ្លាប់រៀនដល់បរិញ្ញាបត្ររៀនស្អីស្អីច្រើនហើយបើយើងទុកវាចោលយូរទៅបាត់ហើយបាត់ទៅទេហើយដែលដែលវាបាត់ទៅដោយសារអីដោយសារខ្លួនយើងអ្នកបំបត្តិវាចោលពេលខ្លះយើងអង្គុយស្ដាយស្ដាយកាលហ្នឹងខំរៀនណាធាក់កង់ទៅតម្រាំដល់សាលាវិចបាយផងដើរផងហើយស្ដាប់និយាយដូចកំសត់ដែរប៉ុន្តែពេលឈប់រៀនហើយលេងផឹកមួយថ្ងៃលេង5 5កំប៉ុងហើយគាត់ថាទីជ5កំប៉ុងហ្នឹងហ្នឹងហើយបើច្រើនតមួយកេះអហើយហើយអាហ្នឹងមិនអាលុតធាតដដែលអញ្ចឹងយើងអានចេះបញ្ញាកើតមានណាហើយយើងចាំឲ្យដល់ជាតិក្រោយថ្ងៃណាញោមសូមឲ្យចេះដល់ជាតិក្រោយអូដល់ជាតិក្រោយនោះហ្នឹងអត់ចង់ចេះពីឥឡូវសោះហ្មងមែនទេញោមញោមអើយអើយអ្នកពងចាមអូលឺគេនិយាយនៅតកែមុខញើហ្មងត្រូវគ្នាវិញតោះអត់អីនិយាយទាំងអស់គ្នាណាយើងយើងគិតអញ្ចឹងធម្មទានដូចគ្នាណាស្ដាប់ធម៌មិនមែនស្ដាប់បានបុណ្យទេគឺស្ដាប់ធម៌បានបញ្ញាហើយបញ្ញាកើតដោយសារទី1សុទ្ធតាមរយៈបញ្ញាកើតព្រោះការស្ដាប់ឥឡូវបញ្ញាកើតព្រោះស្ដាប់ញោមបានស្ដាប់មែនទេញោមទី2ចិនតាមរយៈបញ្ញាកើតព្រោះគិតអាស្ដាប់ហើយគិតទៀតណាកុំកុំមកដេញលោកណាទេសក៏ត្រូវលោកណាទេសក៏ត្រូវលោកកក្កដាក៏ត្រូវកុំមួយម៉ោងពេលខ្លះនិយាយកន្លែងខ្លះវាមិនត្រូវទេយកមកគិតត្រូវមិនត្រូវគិតសិនណាញាតិញោមណាមិនឲ្យតែនិយាយឡើងតែត្រូវទាំងអស់ទេអាត្មាមិនឲ្យញោមធ្វើចឹងទេឲ្យស្ដាប់ឲ្យគិតសិនមែនទេញោមញ៉ាំគិតសិនពិចារណាសិនតើត្រូវទេបើត្រូវសំរុំស័កសមនឹងញោមជឿចោះបដិបត្តិចោះតែមើលដល់មិនត្រូវមិនស័កសមនឹងញោមគិតសិនទៅគិតសិនពិចារណាសិនឬអីញោមចឹងទី2ចិន្តាគិតសំបីអានសភៅក៏គិតដែរណាញោមព្រោះសភៅខ្លះមិនមែនប្រកាសអ្នកបោះមកសើត្រូវទាំងអស់ទេណាគិតដែរណាអញ្ចេះត្រូវមិនទៅចេះត្រូវមិនគិតមើលសិនតើហើយកាលណាគិតទៅសំហេតុផលអ្វីដែលញោមអាចទៅបានធ្វើទៅលឺហ៎ញោមដូចជាការធ្វើទានអញ្ចឹងបញ្ញាកើតស្ដាប់ធម៌បានយល់ដឹងញោមធ្វើទានតែញោមធ្វើទានញោមវិភាគធ្វើបានធ្វើប៉ុន្មានទៅរួចបុណ្យយ៉ាងដែរបញ្ញាកើតបានកើតបុណ្យក្រោយមានបញ្ញាទៅបានមានបុណ្យក្រោយអញ្ចឹងកើតបញ្ញាហើយចង់ធ្វើបុណ្យតើធ្វើម៉េចគិតទៀតសំរុំប៉ុន្មានបច្ចុប្បន្ននេះធ្វើអីច្រើនតែហួសប្រមាណហួសហួសប្រមាណណាញោមស្គាល់ពាក្យហួសប្រមាណទេហ្នឹងហើយពេលខ្លះតម្រៃវាអាចម្ដងពីបគីហើយយើងចង់អាចដូចតម្រៃដែរហ្នឹងហៅអាចហួសប្រមាណមែនទេញោមមែនមែនហ្នឹងហើយប្រាសាទនាងខ្មៅពេលខ្លះដាក់លោកបានតែ400អង្គស្រាប់យកដល់1000អង្គអាហ្នឹងអត់ស្គាល់ប្រមាណឃើញទេបុណ្យធ្លាប់ហៅភ្ញៀវ500នាក់ស្រាប់ថ្ងៃហ្នឹងហៅដល់1000នាក់ចំថ្ងៃហ្នឹងភ្លៀងទឹកនំបញ្ចុកទឹកបបរចូលទឹកភ្លៀងទាំងអស់ខាតលែងនិយាយអត់ស្គាល់ប្រមាណអាចារ្យអញ្ចឹងដែរគេហៅមកសូត្រសូត្រនោះសូត្រសូត្រនោះសូត្រសូត្រនោះសូត្រអញ្ចឹងគេថាអាចារ្យហ្នឹងយកតែមកហូបហ្នឹងទេយកអាចារ្យនោះវិញគេសូត្រខ្លីៗលេងអាចារ្យនោះសូត្រនោះសូត្រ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 តែម្នាក់ឯងអាចារ្យអត់ស្គាល់ប្រមាណដែរមែនទេញ៉ែហងលោកទេសយ៉ាងដែរណាអើជួនកកដាគេថាទេសព្រោះទេសនោះទេសទេសនោះទេសមួយម៉ោងក៏មិនចប់អា2ម៉ោងក៏មិនចប់អា3ម៉ោងក៏មិនចប់គ្រាន់តែអេវ៉ាំងដាច់ផ្ងាអស់លីងដាច់ទាំងលោកទេសទៀតលោកឯងបានមកក្រែហ្នឹងថ្ងៃក្រោយខ្ជិលមុនលោកតានេះវិញខ្ជិលយកលោកហ្នឹងមកទេសអត់ស្គាល់ប្រមាណអញ្ចឹងធ្វើអីក៏យើងមានប្រមាណនៃការធ្វើដែរមែនទេញាតិញោមអញ្ចឹងញោមលៃវិភាគស្ដាប់ហើយមានបញ្ញាខ្ញុំគិតថាតើបុណ្យរបៀបណាដែលខ្ញុំអាចធ្វើទៅរួចគឺយើងធ្វើដោយរីករាយណាញោមណាតែអាត្មាបានជាអាត្មាលើកថាបច្ចុប្បន្នហ្នឹងធ្វើច្រើនតែអត់ស្គាល់ប្រមាណច្រើនតែទើសចិត្តញោមញោមហ្នឹងចេះតែទើសចិត្តដូចមិនសមអី ធ្វើបន់ដូចមិនសមអីដាក់ប៉ុណ្ណឹងដូចមិនសមអីប្រកេនលោកប៉ុណ្ណឹងដូចមិនសមទេហ៎ឲ្យអាចារ្យប៉ុណ្ណឹងដូចមិនសូវសមទេហេដូចរោងបន់ប៉ុណ្ណឹងដូចប្រាប់ភ្ញៀវប៉ុណ្ណឹងដូចមិនសមទេហ៎ដាក់បបរដូចមានសាច់បន្តិចចឹងដូចមិនសមទេគ្មានអ្នកណាថាក្រៅពីញោមខ្លួនឯងទេមិនសមរហូតហើយដល់សមវ័នកដល់សមសមវ័នកហ្មងសមញោមស្គាល់ទេស្គាល់ពាក្យសមវ័នកសមវ័នកហ្មងសមហើយដល់ធ្វើឲ្យសមឲ្យវ័នកកអត់ដែរធ្វើទៅអីមិនចឹងឯងញោមធ្វើឲ្យវាសមសមហ្នឹងគឺសមទៅតាមសមត្ថភាពរបស់ញោមធ្វើទៀនតាមកម្លាំងទ្រព្យលើសហួសមិនគប់ទ្រព្យដែលខ្លួនមានឃើញទេកុំឲ្យមានបញ្ហាស្ដាយក្រោយនាំឲ្យខូចទៀនចំណាយធនធានវាអត់បានផលអាមិនសមហ្នឹងហើយដែលវាអត់បានផលនោះយល់ទេញោមញោមអើយយល់ទេអត់ចឹងមើលអីឲ្យសមខ្លួនឯងឲ្យសមប្រាប់ប្រមាណប្រកេនលោកប្រមាណនិយាយតាជូនប្រមាណអាចារ្យជូនម៉ាស់សមមកប៉ុណ្ណឹងទៅសមសមដឹងហើយបើជ្រះថ្លាដល់ប៉ុណ្ណឹងមិនណាមកបខំយើងឯណាលោកណាដែលទៅលុកកប៉ៅញោមយកលុយទេស្មានមិនដែលឃើញទេហើយក៏លោកកលែលើមិនដឹងថាលោកគេត្រឹមត្រូវគ្មានណាហ៊ានទៅលុកកប៉ៅញោមទេដាក់ប្រមាណយកប៉ុណ្ណឹងមុនមកឆាន់ចឹងដែរដាក់អំបិលញឹមខ្ជិបដាក់អំបិលហ្នឹងមានតែប្រកបញោមទេជឿឡោះមែនតាសាកមើលញោមស្អែកមែនឥឡូវទីហោដាក់អំបិលព្រះអង្គគិតម៉េចព្រះអង្គនិយាយមួយម៉ាត់ទេអត់ទេអត់ហ៊ាននិយាយទេលោកវត្តណាក៏ហ៊ាននិយាយដែរដាក់អំបិលឲ្យញឹមអំបិលហ្នឹងអឺហើយមានដែលឯគុណណាទៅហ៊ានថាញោមអាត្មាដូចដូចឃ្លានអាអាអាមន់ស្ងោនោះអត់ទេអត់ដែលអត់ដែលលឺនិយាយទេដាក់អីឆាត់ហ្នឹងយ៉ាងច្រើនដល់វត្តលូបន្តិចបន្តួចតែលូអត់លឺហ្នឹងញោមមានលឺណាលូហ្នឹងទៅមិញឆាន់ឆ្អែតព្រោះអីឆាន់បន្តិចទៀតឯណោះពុំមិញតែអំបិលសុតហ្នឹងប៉ុន្តែតែថាដាក់ហ្នឹងឲ្យឲ្យលោកអាត្មាសុំលឹកខ្ទឹមហំញោមអេខ្វះទឹកត្រីសុំទឹកត្រីទៀតមកអេអត់មានស្លឹកខ្ទឹមហ្នឹងណាអូដៃប្រុសនេះណាអូអាហ្នឹងលោកឈួតហ្នឹងអ្នកបោះមែនតើគេអាថាចឹងដាក់អីឆាន់ហ្នឹងជាសទ្ធារបស់ញាតិញោមលឺអីញោមយល់យល់ហ្នឹងអញ្ចឹងឲ្យតាមកម្លាំងអញ្ចឹងកើតចេញពីណាកើតចេញពីស្ដាប់ស្ដាប់ហើយមានបញ្ញាបញ្ញាយកបញ្ញាមកបានលៃធ្វើបន់ទៅរួចដែលភាសាក្នុងពុទ្ធសាសនាលោកលើកឡើងថាធម្មានុធម្មបដិបតិធម្មានុធម្មបដិបតិហ្នឹងបានន័យថាបដិបត្តិធ្វើខ្លួនឯងឲ្យសមគួរទៅតាមអ្វីដែលខ្លួនឯងអាចធ្វើបានចេះវិញឬក៏ធ្វើខ្លួនឯងឲ្យសមគួរទៅតាមអ្វីដែលខ្លួនឯងអាចបដិបត្តិបានចេះវិញឧទាហរណ៍ញោមដែលចង់សុំសិលសិល5ទេថាចង់សុំសិល5ប៉ុន្តែពួកម៉ាឯងគេសុំ8ហើយ8ដែរហ្មងបើខ្លួនយើងមិនចង់ទេកុំទៅចង់អញ្ចឹងតាមតណើណាញោមណាហើយឥឡូវនេះដែលថាវាច្រើនទៅហួសប្រមាណខ្លួនឯងពេលខ្លះការវាច្រើនកាត់ខោអាវវាអត់តាន់ខោអាវខ្លួនឯងមានតិចទៅជួលគេថែមអាខ្សែកក៏អត់អាកវិលក៏អត់អាអញ្ជៀនក៏អត់ទៅខ្ចីគេមកពាក់អើខ្ចីគេមកពាក់ហើយឲ្យគេទៅសើចុះគាត់មកលុបពាក់អសតពេចទាំងអស់ហើយគេទៅសើអញ្ចឹងញោមសប្បាយចិត្តទេអើខៃលោបើចូលចេះសប្បាយទៅបើតាមពិតខ្លួនយើងដឹងអញខ្ចីគេស្អស់ហ្នឹងតែថាយើងគេមិនដឹងយើងចេះអឺអញចឹងអញអញចឹងខ្ចីគេមែនទេញោមញោមហើយបើខ្លួនឯងអត់ទៅប្រឹងម៉េះអាហ្នឹងវាអត់ស្គាល់ប្រមាណខ្លួនឯងចៃដន្យវាផ្្លាត់ស្នៀតអាណាឆក់ខ្សែកហ្នឹងបាត់គ្រប់ទឹកគ្រប់ទឹកហ្មងទូរស័ព្ទយកបញ្ញាគេចឹងហើយទូរស័ព្ទហ្នឹងវាមិនមែនរបស់យើងណារបស់ខ្ចីគេដែរអឺលើកអឺគ្រប់ទឹកឃើញទេញោម មែនទេញ៉េមកពីអីមកពីកើតពីការអួតគ្នាញោមដឹងហ៎ស្រុកខ្មែរយើងប្រកែអួតគេណាអួតគេហ្នឹងអួតអ្នកណាអួតគេហ្នឹងគឺអួតគ្នាឯងហ្នឹងខ្លាចគេថាយើងហ្នឹងក្រអន់ប្រកែណាមែនអត់នេះសុំទោសនិយាយត្រង់ត្រង់ហ្នឹងចង់ខឹងណាស់ខឹងមិនមុនទេក៏អត់ជឿនិយាយចឹងមកអួតគ្នាទាំងតែខ្លួនយើងអត់ហើយប្រឹងអួតហ្នឹងប្រឹងអួតជាពាក់គេរុំកប៉ុន្តែអួតបើជាពាក់គេលាក់ឲ្យខ្វេអាគេជាពាក់ដែរនិយាយដើមគេហ្មងអាខ្លួនណាបងនិយាយកែណាដុំនោះកែមែនតើអត់ស្គាល់ប្រមាណខ្លួនឯងមែនទេញោមហើយឲ្យតែនិយាយអូដៃ2ដៃ3ឆ្កេងឆ្កាងធ្វើអីនោះដូចអស់ចាបើតាមពិតខ្លួនឯងអន់ជាងគេអាក្រក់ជាងគេក៏មានដែរចឹងថាធ្វើអីឲ្យវាស្គាល់ខ្លួនឯងជាស្អីមែនទេញាតិញោមលោកសង្ឃចឹងដែរណាព្រះអង្គព្រះអង្គទាំងឡាយគ្រប់អង្គចឹងដូចគ្នាពេលខ្លះបើយើងអត់ស្គាល់ខ្លួនឯងលោកសង្ឃក៏យ៉ាប់ដែរណាតែបុះអត់ស្គាល់ខ្លួនឯងលោកសង្ឃចប់ចឹងតតែស្គាល់ដែរស្គាល់ប្រមាណតែឯងជាលោកសង្ឃធ្វើម៉េចលោកសង្ឃធ្វើម៉េចឲ្យវាសមរម្យតែសមជាអ្នកបួសសមជាព្រះសង្ឃហើយបើថារួចពីព្រះសង្ឃហើយសឹកអានឹងប្រសក់ដែរស្មាវារាល់ថ្ងៃនេះវាសគាតិចអារឿងញោមញោមនិយាយដើមអ្នកសឹកហ្នឹងអស់ពីអាសួរផ្ទាល់ឆាតសួរដូចរឿងលោកគ្រូសានទៅជាចុះប្រពន្ធគាត់មុខមិនទៅព្រះអង្គចាណាដឹងមកសួរអាត្មាវិញអាត្មាមិនដឹងហើយមិនក៏ឆាប់ឮថាស្ដីទៅដឹងប្រពន្ធហើយព្រះអង្គហើយអាត្មាមិនដឹងចាអាត្មាប្រាប់ទៅវិញថាបើលោកនៅលោកចឹងរឿងរបស់លោកឯដល់គេសឹកអីគេធ្វើអីធ្វើទៅរឿងគេប្រសក់អីតាមែនទេញោមហើយនិយាយពីថាអូតាំងទៅបារាំងក៏ខ្សឹបខ្សៀវមកខ្មែរក៏តែខ្សឹបខ្សៀវមកកុនរឿងលោកកក្តានឹងហ្មងណាទៅដឹងរឿងគេហើយចុះព្រះអង្គថ្ងៃណាដែរអាណាដឹងសួរចុះសួរឡើងក្បែរក្បែរសួរយើងចំហ្មងចុះព្រះអង្គសឹកថ្ងៃណាណាដឹងចឹងនិយាយចឹងហ្មងមែនទេញោមចុះបើសួរចេះព្រះអង្គសឹកថ្ងៃណាថាថ្ងៃនេះអត់សឹកទេថ្ងៃហ្នឹងបួលរហូតឆ្លើយចឹងតែស្អែកមកអត់ដឹងទេណាស្អែកចាំសួរទៀតតែថ្ងៃហ្នឹងដល់បួលរហូតដល់ថ្ងៃហ្នឹងហើយមួយទៀតច្រើនតែនិយាយចេះបួសហើយដល់ថ្ងៃសឹកហ្មងបួលរហូតដល់ថ្ងៃសឹកហ្មងហ្នឹងហើយដល់ញោមសួរគេអញ្ចេះសួរចុះត្រូវចាំបើលោកសង្ឃគេស្គាល់ធម៌គេលោកសង្ឃបើនៅលោកសង្ឃគេបដិបត្តិត្រឹមត្រូវគេល្អល្អហើយគេស្គាល់តួនាទីគេហើយលើហ៎ញោមតែបើលោកសង្ឃនឹងបដិបត្តិមិនល្អមានរឿងចេះរឿងចុះបាទលេថាលោកសង្ឃអត់ស្គាល់ខ្លួនឯងជាស្អីទេដល់តែគេសឹកហើយអាហ្នឹងរឿងគេប្រសក់វិញមែនទេញាតិញោមហើយរឿងគេប្រសក់មិនមែនអ្នកបួសណាគេចង់ហូបបាយម៉ោងប្រហែលហូបទៅគេចង់ដាំខ្លួនឯងដាំទៅគេចង់ចូលហាងចូលទៅគេចង់បើកឡានបើកទៅគេចង់ភ្ជាប់ពាក្យម្ដង5ភ្ជាប់ទៅគេចង់យកប្រពន្ធ20យកទៅរឿងគេឯតែមានតាក់ទងមួយលោកសង្ឃអត់ទៅរួចយកទៅមែនទេញោមប៉ុន្តែគេទៅបាត់ដែរប៉ុន្តែកុនរឿងញោមហ្នឹងខ្សឹបខ្សៀវខ្សឹបខ្សៀវហ្នឹងចេះទៅនៅប្រទេសនោះបើតែនៅស្រុកខ្មែរមកនឹងដើរទៅណារួចហើយបានទេណាមនុស្សឥឡូវសឹកទៅក្រគេថាបួស20 30ឆ្នាំហើយអត់ចេះស្អីអាលេងមកលហេមលហាមលហេមលហាមដឹងទៅបួសបួសអត់មានរៀនអីត្មងណាហើយបើថាមករៀនធូរទៀតអាហ្នឹងមកយកលុយវត្តមកទេណាមិនសិនណាលុយវត្តមកទេលុយវត្តមកទេតាមនេះកឋិនម្ដងបាត់លុយច្រើនណាលោកហ្នឹងសឹកយកលុយវត្តមកទេតាមគ្មានតែមានស្អីទេណាអាក្រថាគ្នាអត់ចេះដាមានតែយកលុយវត្តអស់ចាមែនទេញោម នំដុំនោះបោអ្នកនិយាយនំដុំនេះអត់ទេមកនិយាយដុំមួយណាចឹងបានថាពេលខ្លះរងតែពាក្យញាតញោមអញ្ចឹងបានចង់ឲ្យញោមហ្នឹងថាបើនៅលោកគេដឹងទួនាទីគេលោកសង្ឃព្រោះវាសឹករឿងរបស់គេហើយណាញោមណាលឺហ៎ញាតិញោមយល់យល់ហើយវិភាគរឿងគេទៅអីប្រឹងរកស៊ីខ្លួនយើងទៅអង្គុយវិភាគនាំហត់ទៅអីមែនទេញាតិញោមលោកចេះអើចេះអើមុខចេះអូមុខចេះទេនេះអូមកចេះទៀតអើហត់ណាស់ញោមអាត្មាក៏ហត់ដែរហត់ជំនួសញោមណាញោមណាអញ្ចឹងបដិបត្តិឲ្យសមគួរទៅតាមអ្វីដែលខ្លួនឯងធ្វើបានដូចញោមធ្វើបន់ថ្ងៃហ្នឹងអញ្ចឹង។